ុកម៉ែបងប្អូននេះគឺជាគូមិត្តភាពអន្តរជាតិកម្ពុជាថៃបងគោក្រហមគឺជាកីឡាករគុនខ្មែរដែលមានឈ្មោះដែលមានរហ័សនាមថាខ្លាចកពុលវិញមនសាមេរីឯមង្គលខៀវគឺជាកីឡាករថៃដែលមានឈ្មោះថាសុតលើមកីឡាករថៃរូបនេះដែរមកប្រកួតនៅសង្វៀនស្រុកខ្មែរពីរដងតែពីរដងនោះស្មើម្ដងនិងឈ្នះម្ដងគេអត់ទាន់ហើយចាញ់នៅសង្វៀនស្រុកខ្មែរយើងចំពោះកីឡាករថៃដែលថាមកពីរដងនោះគឺថាម្ដងស្មើនឹងស្មើបន្ទុកជាមួយនឹងកីឡាករធនណាហើយម្ដងទៀតគឺឈ្នះបន្ទុកឆងផងសិនចាំមើលថាតើឡើងនេះខ្លាចកពុលមិនអាចធ្វើឲ្យគេចាញ់ដល់សង្វៀនគុនខ្មែរបានដែរឬអត់អន្តរជាតិកម្ពុជាថៃតែទឹកទី1មិញក្រន់នៃការសិក្សាឲ្យមើលទឹកទី2ថាមានអ្វីកើតឡើងរវាងបង្គោលក្រហមខ្លាចាស់កំពូលមិញមកសមេតហើយបង្គោលខៀវកាឡាកោថៃសុំលើបThank you.
ចាប់ទឹកទី2រាសនីthank you.
ខ្ញុំគោរពដល់ពេទ្យ។